ទសរង្កជនជាទីមេត្រីលោកកញ្ញមរដ្ឋមន្ត្រីប្រតិភូអមេជរដ្ឋមន្ត្រីនិងជាអគ្គនាយកនៃអគ្គនាយកដ្ឋានកយនឹងរដ្ឋកកកម្ពុជាបានថ្លែងមួយចេះឲ្យដឹងថាគ្មានការលឹកលែងឬបន្ធូបន្ថយពន្ធលើរដ្ឋជនដែលគ្មានពន្ធទៀតឡើយរដ្ឋជនចង្គោលឆ្វេងអនុក្រឹត្យត្រឹមថ្ងៃទី31ខែធ្នូឆ្នាំ2021នៅរដ្ឋជនចង្គោលស្ដំត្រឹមថ្ងៃទី30ខែមិថុនាឆ្នាំ2022 លោកបណ្ឌិតកូនញឹមរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអគ្គនាយកនៃអគ្គនាយកដ្ឋានកយនឹងរដ្ឋគណៈកម្ពុជាបានបញ្ជាក់ឲ្យដឹងថាអគ្គនាយកដ្ឋានកយគ្មានគោលការណ៍ក្នុងការលឹកលែងឬក៏អនុគ្រោះបន្ធូរបន្ថយពន្ធលើយានជនគ្មានពន្ធទៀតនោះឡើយបន្ទាប់ពីមានការសម្អាតអនុគ្រោះចំនួន10%កន្លងមកការបញ្ជាក់ឲ្យដឹងយ៉ាងដូចនេះធ្វើឡើងក្នុងឱកាសដែលលោកកូនញឹមចូលរួមក្នុងសនសុទ្ធសារព័ត៌មានស្ដីពីវឌ្ឍនភាពនៃការ វត្តការប្រមូលពុននាមជុលលើយានជនគ្មានពុនដែលមានស្រាប់តាមរយៈប្រព័ន្ធវីដេអូនៅថ្ងៃទី27ខែតុលាឆ្នាំ2021លោកគុណញឹមបានកត់បញ្ជាក់ថាអគ្គនាយកដ្ឋានគយនិងរដ្ឋតកកម្ពុជាបានបដាល់អះឡទ្ធភាពហើយក្នុងគម្រិតជាស្ថាប័នប្រតិបត្តិនិងការងារបច្ចេកទេសដើម្បីឲ្យអាចជៀនជុនជ្រកក្រោមផ្លាកលេខផ្សេងៗនិងគ្មានពុននិងអាកោនាមជុលទូតៀងប្រទេសចូលមកបំពេញកតាបកិច្ចបង ពុនឆ្លើយតបនឹងសំណើថាតើអគ្គនាយកដ្ឋានគយមានគលការអនុគ្រោះអ្វីទីទេលឺយានជនគ្មានពុនដែលជរក raum ផ្លាក់លេខផ្សេងផ្សេងគ្មានពុននឹងអាចកនោមចូលបន្ទាប់បានសម្រាប់អនុគ្រោះបញ្ចូលបន្ទុយពុនចំនួន10%និងផ្អាកសកម្មភាពបង្ក្រាបយានជននៅភូមិសាស្រ្តក្នុងប្រទេសមួយរយៈកន្លងមកលោកគុនញឹមបានបញ្ជាក់យ៉ាងដូចនេះថាអញ្ចឹងហើយ ហើយគ you know, where... េម <fellow said English> ានលក្ខខណ្ឌអីបទធូរតទៅទៀតទេគឺពូកការបទធូរហ្នឹងពុនក៏កាត់ខ្វាយ10%ចំណាយគិតពុនគយហ្នឹងតទៅធូរដែរដូច្នេះវាវាសំរុំអឺនិងការអាចជុលមកដើម្បីបំពេញកាត់កាច់ពុនក៏បានបាទ លោកគញ្ញឹមបានឲ្យដឹងទៀតថាអគ្គនាយកដ្ឋានគយនៃរដ្ឋកោ கம்ப ជៀក្នុងដែនសមត្ថកិច្ចរបស់ខ្លួនគឺបានប្រជុំពិភាក្សាអស់លទ្ធភាពហើយក្នុងការជួយបំធុបន្ថយពុនលើរតជនចង្កូតឆ្វេងដែលជ្រកក្រំផ្លាក់លេខផ្សេងៗនិងគ្មានពុននិងរតជនចង្កូតស្ដាំដែលគ្មានពុនបន្ថែមពីនោះទៀតអគ្គនាយកដ្ឋានគយនៃរដ្ឋកោ கம்ப ជៀបានលើកឡើងថាការបំធុបន្ថយពុននេះក៏ត្រូវកាត់កូនដល់អ្នកដែកនាំចូលរតជនឲ្យបានបងពុនដែរ ជាអ្នកគ្រប់ច្បាប់ប៉ងពុនពេញត្រឹមត្រូវដើម្បីចូលជាថាវិការប្រទេសជាតិផងដែរចេះស្ដែងកត់តាំងពីថ្ងៃទី9ខែកញ្ញាឆ្នាំ2021ពេលដែរអគ្គនាយកឋានកយជូនដំណឹងឲ្យរដ្ឋជនគ្មានពុនចូលមកប៉ងពុនរហូតដល់ថ្ងៃទី26ខែតុលាឆ្នាំ2021ដែលមានរយៈពេល40ថ្ងៃគឺមានម្ចាស់រដ្ឋជនចង្កូតឆ្វេងចំនួន352គ្រឿងបានចូលមកប៉ងពុនបានចំនួនពុន5.8លានដុល្លារអាមេរិក ថ្ងៃត់ជនចង្កូតស្ដាំដែរមានមកបងប្រកកែចង្កូតស្ដាំទៅឆ្វេងទៅអនុញ្ញាតឲ្យបងពុនចំនួន190គ្រឿងមានទឹកប្រាក់ចំនួន1.5លៀនដុល្លារអាមេរិកនេះបើតាមការបញ្ជាក់ឲ្យដឹងពីលោកកុនញឹម តាមការប៉ាន់ស្មានរបស់អគ្គនាយកដ្ឋានកយក្នុងរដ្ឋកកកម្ពុជានៅកម្ពុជាមានរដ្ឋជនចង្កូតឆ្វេងគ្មានពន្ធនិងត្រូវឲ្យបង់ពន្ធអាកអពេញលេងដោយពុំមានការអនុគ្រោះបន្ធូរបន្ថយពន្ធនិងអាកអទៀតឡើយនៅពេលផុតអសន្នវត្តគឺចាប់ពីថ្ងៃទី1ខែកក្កដាឆ្នាំ2022តទៅរដ្ឋយន្តគ្មានពន្ធនិងរងនៅការបង្ក្រាបយ៉ាងតឹងរឹងនិងមឹងម៉ាត់ឲ្យរដ្ឋជនចង្កូតស្ដាំក្រោយបង្ក្រាបបានត្រូវដោះបំណៃជាគ្រឿងបន្លាស់ឬកំតិចចោល ບໍລິສັດ Mekongland បង់ប្រចាំខែຈັບពី400ដុល្លារឡើងទៅບໍລິສັດ Mekongland ផ្ដំជីវិតລິດລຽນនិងຈົກໃຈនៅទីនេះ